ដែលប្រមូលលុយទៅធ្វើផ្លូវតាមព្រំដែននេះមិនអាចដោះស្រាយបញ្ហាដែលមានចំនួនព្រំដែនជាមួយវៀតណាមបាននោះទេព្រោះយើងនឹងហើយជួនអន្តរប្រទេសនៅកម្ពុជានឹងច្រើនណាជាទៅមើលបឹងទន្លេសាបទៅនៅចុងគ្នាខេត្តសៀមរាបទៅនៅកំពង់ហ្លួងខេត្តពោធិ៍សាត់អីជាដើមនៅច្បារអំពៅជាដើមបើសិនយើងមិនដោះស្រាយបញ្ហាអន្តរប្រទេសមិនដេញជួនអន្តរប្រទេសទៅគឺអភិវឌ្ឍព្រំដែនហ្នឹងគឺអត់ប្រយោជន៍នោះទេយួនចូលមកដល់ក្នុងប្រទេសអាចខេត្តតំបន់នោះបាត់ឬក៏ប្រទេសកម្ពុជាបាត់ទៅមូលនៅពេលអនាគតផងហើយតាមព្រំដែនហ្នឹងស្ទើរតែយួនរស់នៅហ្នឹងអភិវឌ្ឍឲ្យយួនរស់នៅហ្នឹងអាហ្នឹងគេដោះស្រាយបញ្ហាអន្តរប្រទេសសិនបាទត្រូវដកពូតខេត្តតំបន់ហ្នឹងមកគ្រប់គ្រងវិញសិនហ៎ត្រូវមិនដេញជួនអន្តរប្រទេសរស់នៅលើដីសម្បត្តិសេដ្ឋកិច្ចនៅតាមព្រំដែនហ្នឹងឲ្យទៅវិញហើយដកដីសមត្ថភាពសេដ្ឋកិច្ចឲ្យក្រុមហ៊ុនយូននិងយោធាយូននៅតាមព្រំដែនហ្នឹងយកមកវិញហេដោះស្រាយបញ្ហាព្រំដែនហ្នឹងគឺថាលុបចោលសន្ធិសញ្ញាមកពេញបន្ថែមឆ្នាំ2005ដែលយកតាមសន្ធិសញ្ញាឆ្នាំ1985សម័យយូនទូត្រាព្រោះសន្ធិសញ្ញានៅទស្សវត្សទី80ហ្នឹងគឺប្របានលុបចោលរួចហើយតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ហើយនិងមាត្រា55នៃរដ្ឋធម្មនុញ្ញហើយរដ្ឋាភិបាលក្រុងភ្នំពេញនៅទស្សវត្សទី80ហ្នឹងអត់មានកៅអីនៅអង្គការសហជីវជាតិនោះទេគឺជារដ្ឋាភិបាលក៏ច្បាប់ដូចជាសន្ធិសញ្ញាឆ្នាំ1985ដែលយកមកបោះមកគោលឡើងវិញនេះគឺជាសន្ធិសញ្ញាខុសច្បាប់នយោបាយមូលនិធិរបស់រដ្ឋាភិបាលគ្រួសារហ៊ុននេះកាន់តែធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយទេពីព្រោះអ្វីដែលប្រជាពលរដ្ឋបារម្ភគឺទឹកដីខ្មែរបាត់បង់ប្រសិនបើមិនដកចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍នោះប៉ុន្តែរដ្ឋាភិបាលបែរទៅជាបង្កើតមូលនិធិផ្កើនប្រជាពលរដ្ឋទៅវិញហើយរឿងដែលជាវិបត្តិដ៏ធំសម្រាប់រដ្ឋាភិបាលហ្នឹងគឺបានមូលនិធិហើយអត់មានធ្វើហេដ្ឋារចនាសម្ព័ន្ធអីចេញពេលនោះគឺកាន់តែក្តៅហើយខ្ញុំរំលឹកម្ដងទៀតដូច្នេះដំណោះស្រាយនៅពេលនេះមានតែម្យ៉ាងទេគឺរដ្ឋាភិបាលបើជ្រុលជារៃលុយហើយក៏អាចបានប្រយោជន៍ខ្លះដែរប្រសិនបើបង្ហាញតម្លាប៉ុន្តែដើម្បីឲ្យរៃលុយបានច្រើននឹងអាចអភិវឌ្ឍផ្លូវហេដ្ឋារចនាសម្ព័ន្ធបានច្រើនលុះត្រាណាតែរដ្ឋាភិបាលនោះប្រកាសដកទឹកដីកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍នោះសិនទើបអាចផ្សះផ្សាដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរបានបើមិនដូច្នោះទេគឺកាន់តែក្តៅឡើងថែមទៀតទេពីព្រោះធ្វើនៅក្នុងស្ថានភាពដែលរដ្ឋាភិបាលខ្លួនឯងចាយលុយតែផ្ដេសតែផ្ដាស់ដែលរដ្ឋដែលប្រជាពលរដ្ឋមិនទុកចិត្តទៅហើយមានលុយធ្វើស្ដូមមានលុយទិញទឹកចិត្តអ្នកចោះចូលក៏ប៉ុន្តែដល់តែធ្វើផ្លូវហេដ្ឋារចនាសម្ព័ន្ធបែរទៅជារៃលុយប្រជាពលរដ្ឋហើយមួយវិញទៀតមិនព្រមដោះស្រាយបញ្ហាព្រំដែននឹងអន្តរប្រទេសបែរទៅជារៃលុយប្រជាពលរដ្ឋនៅក្នុងការធ្វើនយោបាយប្រជាភិបាលទៅវិញ